ជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់ខ្នាតនេះជាប្រភេទបវលទាអប់ស្លឹកក្នុងដែលអតិជនរបស់នាងខ្ញុំគាត់បានធ្វើការកម្មង់សម្រាប់ខ្នាតនេះគឺយើងបវលទាចំនួន7ទាងាយស្រួលប្រើប្រាស់មែនតើអានេះយើងប្រើជាប្រភេទចាប់ជាមួយនឹងអាគុយពុកម៉ែបងប្អូនយកទៅគ្រាន់តែភ្ជាប់ជាមួយនឹងអាគុយគឺអាចប្រវល់លក់បានតែម្ដងហើយសម្រាប់ខ្នាតនេះសាច់ក្នុងរបស់វាគឺ1ម៉ែត្រកន្លះបងប្អូនបើយើងបូកជាមួយនឹងស្លាបដៃខាងមុខទៀតវាចូល2ម៉ែត្រតិចតួចខ្នាតនេះគឺអត់ធំពេកទេល្មមស្អាតមែនតែនសម្រាប់ពុកម៉ែបងប្អូនដែលគាត់ដាក់លក់មុខហាងមុខផ្ទះឬអាចផ្លាស់ទីតាំងបានដោយសារតែយើងមានដៃអូខាងមុខដែរសម្រាប់ចកាយើងប្រើប្រភេទចកាអ៊ីណុកទាំងអស់តែម្ដងចកាដោតទាចឹងបើសិនជាពុកម៉ែបងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់បានអាចធ្វើការកម្មង់បានដូចគ្នាព័ត៌មានលម្អិតអាច chat ចូល page ឬតំណែងបានតាមរយៈលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់ខាងលើវីដេអូឬ at Telegram 096 29គាត់6969សម្រាប់ទីតាំងនៅភ្នំពេញ location នាងខ្ញុំដាក់ខាងលើវីដេអូដូចគ្នាពុកម៉ែបងប្អូនអាចធ្វើការកម្មង់បាន25ខេត្តក្រុង។